ទស្សនវិជ្ជាជាទីគោរពក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី5ខែមករាឆ្នាំ2021បានចេញសេចក្តីជូនដំណឹងស្តីពីការបើកបាក់វិសនាការឆ្នាំសិក្សា2021-2022នៅតាមគ្រឹះស្ថានសិក្សាចំណេះទូទៅនិងការបើកដំណើរការការបង្រៀននិងរៀននៅកម្រិតមត្តេយ្យសិក្សាសម្រាប់កុមារចាប់ពីអាយុពី3ឆ្នាំទៅអាយុក្រោម6ឆ្នាំនិងកម្មវិធីអប់រំកុមារតូចគ្រប់រូបភាពផងដែរ បណ្ឌិតសភីចាហងជួនរ៉នរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី5ខែមករាឆ្នាំ2021បានចេញសេចក្តីជូនដំណឹងស្តីពីការបើកបាក់វេសនាការឆ្នាំសិក្សា2021-2022នៅតាមគ្រឹះស្ថានសិក្សាចំណេះទូទៅនិងការបើកដំណើរការបង្រៀននិងរៀននៅកម្រិតមត្តេយ្យសិក្សាសម្រាប់កុមារចាប់ពីអាយុ3ឆ្នាំទៅអាយុក្រោម6ឆ្នាំនិងកម្មវិធីអប់រំកុមារតូចគ្រប់រូបភាពសេចក្តីជូនដំណឹងបញ្ជាក់ថាផ្អែកតាមស្ថានភាពនៃការរីកត្បាតន
នឹងស្របតាមការប្រកាសបើកដំណើរការសង្គមសេដ្ឋកិច្ចឡើងវិញតាមកន្លងប្រក្រតីភាពថ្មីនិងអនុវត្តតាមអនុសាសន៍របស់សម្ដេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាក្រសួងអប់រំយុវជននិងកីឡាសូមណែនាំដល់គ្រប់គ្រឹះស្ថានសិក្សាចំណេះទូទៅនិងគ្រឹះស្ថានមត្តេយ្យសិក្សាព្រមទាំងកម្មវិធីអប់រំកុមារតូចគ្រប់រូបភាពត្រូវចាប់ផ្ដើមទទួលការចុះឈ្មោះចូលរៀននិងដំណើរការបវេសនកម្មឆ្នាំសិក្សា 2021-2022 ចាប់ពីថ្ងៃទី10ខែមករាឆ្នាំ2022តទៅជាមួយគ្នានេះក្រសួងអប់រំបានជំរុញឲ្យមានការផ្សព្វផ្សាយការសម្រេចនេះឲ្យបានទូលំទូលាយដល់គ្រប់គ្រឹះស្ថានសិក្សាចំណេះទូទៅមតិសិក្សានិងកម្មវិធីអប់រំកុមារតូចគ្រប់រូបភាពដើម្បីអនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់